ង់ផ្ញើទៅបងប្អូនបើមានអាការៈរੂកដូចខ្ញុំតែជាទនុផ្អែមនឹងដែលគឺពេទ្យថានឹងហើយបើស្ពឹកដៃស្ពឹកជើងអីចឹងគូទិញវិហូបយុទ្ធសាស្ត្រទៅបាទបាទមិនខំណងទេបាទខ្ញុំនៅអនុវត្តផ្ទាល់ហើយបាទខ្ញុំបាទឈ្មោះមីឈៀងបាទអូមីឈៀងមានប្រជជនប្រហែល10ឆ្នាំនេះបាទឆ្នាំនេះខ្ញុំឆ្នាំជូតឆ្នាំនេះវាអាយុ77ឆ្នាំទីនេះគេហៅភូមិឃុំអ្វីដែរលោកអ៊ំនេះភូមិជឿខ្នាឃុំពលីស្រុកបរិបូរខេត្តកំពង់ឆ្នាំងមុននឹងអ៊ំប្រើប្រាស់ជាមួយនឹងផលិតផលវីហូបរបស់យើងតើអ៊ំមានបញ្ហាសុខភាពអ្វីខ្លះដែរលោកអ៊ំបាទកន្លងមកពេទ្យនឹងគេថាជួសឈាមជួសអីមើលទៅថាយើងខ្ញុំនឹងវាលើសជាតិស្ករដល់180អញ្ចឹងវាចូលក្នុងប្រភេទដែលទៅនោះផ្អែមជឿទៅផ្អែមហើយបាទលោកអ៊ំរួចហើយវាស្ពឹកដៃស្ពឹកជើងដៃជើងអ៊ំវាស្ពឹកមិនខ្លះដែរលោកអ៊ំវាធ្វើទុកមិនដែរវាថាស្ពឹកស្ទាបទៅក្តិចទៅអត់ចង់ដឹងអីណាអូហើយក្តៅក្តៅដែរក្តៅដែរក្តៅក្តៅមានអារម្មណ៍ដែររៀងខ្ញាក់ខ្ញាក់ឯងអ៊ំខ្ញាក់ខ្ញាក់ដែរបាទយប់ឡើងយើងលាបប្រេងកាឡាលាបអីអូរត់ប្រេងកាឡាទៀតអ៊ំណោះពិបាកសម្រានទៀតពេលយប់ច្រើនធ្វើទុកពេលងើបនោមអីម៉ោង1អីជាងច្រើនសម្រាប់ទៅវិញអត់សូវលក់ទេបាទព្រោះពិបាកដល់ពេលយើងមកហូបអីហ្នឹងទៅដាក់ទៅវាសម្រាប់បានបាទអាការៈស្ពឹកសពុននេះអ៊ំមានរយៈពេលប្រហែលខែឆ្នាំអីលោកអ៊ំអឺអានឹងវាស្ពឹកសពុននឹងវាជាប់មួយឆ្នាំជាងដែរអូមួយឆ្នាំជាងឆ្នាំជាងព្រោះវាចាដឹងតាំងពី2022ក្នុងមួយរយៈ2023ហ្នឹងរហូតមកដល់បានទឹករហូតដើមឆ្នាំនេះដើមឆ្នាំ2024នេះបានហូបអាហ្នឹងបានអូបានស្គាល់វាហូបទៅបានញ៉ាំអាហ្នឹងទៅឆ្នាំនេះទៅក៏អត់អីទៅសុខភាពហ្នឹងវាធម្មតាទៅតែរយៈពេលឈឺវា2ឆ្នាំជាង7 8ឆ្នាំណាបាទល្អយើងទឹកមកហូបដើមឆ្នាំ2024នេះតាពីប្រអប់អូវាហូបមកប្រអប់វាហេបមកប្រអប់ហ្នឹងដឹងធូរដឹងធម្មតាមកទឹះដូចសពថ្ងៃមកបាទល្អអមហើយជំងឺរ៉ាំរ៉ៃរាប់ឆ្នាំយើងពិសាត្រឹមតែពីប្រអប់បានធូរបាទសប្បាយចិត្តបាទហើយយើងហូបបាយហូបអីធម្មតាអត់មានអត់ឡើងស្គរឡើងអីទៀតទេអត់ឡើងទេចង់ដឹងថាពេលដែលអមប្រើដវងថាប្រហែលក្របប្រហែលប្រទេសដែរដឹងថាយើងធូរអមស្រាក់វាខាងក្នុងមកប្រហែលមកប្រទេសជាងមកមុខអូប្រទេសជាងបាននិយាយថាព្រឹកយើងលេបអា we have ល្ងាចប្រលប់យើងលេបអា we hope បាទអញ្ចឹងអស់មកប្រទេសមកមុខមកប្រទេសមកមុខមកប្រទាំងដឹងធូរដឹងថាស្រួលអូវាចាប់ដើមស្រួលមិនខ្លះដែរអ៊ំឲ្យយើងដូចសម្រានបានទៅសម្រាប់បានអីហ្នឹងចុះជើងហ្នឹងវាលែងធ្វើទុកលែងស្ពឹកលែងកាហាយលែងក្តៅអីអូអញ្ចឹងភាសាគេថាសុខភាពជាចម្បងអូបាទបាទហ្នឹងហើយលោកអ៊ំបាទហ្នឹងហើយតែគេថាសុខភាពអត់កើតហើយគឺស្រេចអ្វីវៃបាទអត់អស់អញ្ចឹងបាទឥឡូវហ្នឹងក្នុងខ្លួនអ៊ំអ៊ំគេថាក្រោយពីវីសាវីហូបនេះហើយបានធូរប្រហែលជាប្រមាណភាគរយដែរលោកអ៊ំបាទបាទបាន90%ហ៎បាទលោកអ៊ំហើយហូបហូបទៀតងាយហូបទៀតបាទបាទបាទនេះជាអារម្មណ៍អ៊ំជាក់ស្ដែងតែម្ដងបាទអារម្មណ៍ជាក់ស្ដែងខ្ញុំអនុវត្តផ្ទាល់ជាចុងក្រោយនេះអ៊ំមានសារផ្ដាំផ្ញើអ្វីខ្លះទៅជូនអ៊ំពូមីងដតេទៀតដែលគាត់មានបញ្ហានេះអ៊ំបាទចឹងបានថាមនុស្សយើងរស់វាខ្សែសบายទៅកើតវាទាន់តែសុខភាពល្អហើយបានផ្ញើទៅបងប្អូនបើមានអាការៈរੂកដូចខ្ញុំតែជាទនុផ្អែមនឹងដែលគឺពេទ្យថានឹងហើយបើស្ពឹកដៃស្ពឹកជើងអីចឹង
គូទិញហូបយកទៅផ្សារទៅបាទបាទមិនខំណងទេបាទអូខ្ញុំនៅអនុវត្តផ្ទាល់ហើយបាទយើងស្រួលយើងញ៉ាំវាថាព្រឹកមកគ្រប់រងាចមកគ្រប់ធម្មតាបាទបាទបាទចោះអ្វីបាទអ្វីដែលអ៊ំនិយាយនេះមានក្រុមហ៊ុនណាសូកប៉ាន់អ៊ំអត់ទេអត់ទេអត់មានក្រុមហ៊ុនណាមកសូកប៉ាន់ទេអានេះអារម្មណ៍អ៊ំជាក់ស្ដែងបាទអូយើងខ្ញុំបានទីលក្ខរសាសិលដែរហើយវាបាទយើងក៏ហកអត់ការទេបាទយើងវាជន់ប៉ុណ្ណេះហើយប៉ុណ្ណេះហើយ